Chip Monglen ជឿជាក់ក្នុងការរស់នៅសាលាអន្តរជាតិ IDSO រៀបចំពិធីប្រគល់សញ្ញាបត្រនិងមានសរសើរជូនសាស្ត្រចៃលិភីចំណប្រុសថ្ងៃទី31សីហាបសមិញឯបរិវេណសាលាអន្តរជាតិ IDSO នៅក្នុងសង្កាត់4ក្រុងបស័យនោះបានរៀបចំពិធីប្រគល់វិញ្ញាបនបត្រនិងបានសរសើរទៅដល់សិស្សក្រោមអធិបតីឯកឧត្តមភ័យប៊ុនវណ្ណៈអភិបាលរងខេត្តបស័យនោះនិងលោកជ័យបូរិវត្តអនុប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបស័យនោះបតាមការដឹងរបស់លោកអុកញ៉ាវ៉ាន់សុងហេងថាសាលា IDSO នេះមានបំរៀនពេញម៉ោងស្របតាមកម្មវិធីក្រសួងអប់រំនិងមានរៀនទាំងភាសាខ្មែរអង់គ្លេសនិងភាសាចិនដែលមានគ្រូជាជនជាតិខ្មែរនិងគ្រូបរទេសសុទ្ធតែមានគ្រូកសលនិងមានបទពិសោធន៍នៅក្នុងការបង្ហាត់បង្រៀនសិស្សចំណែកក្នុងអាកានុដាឯកឧត្តមភ័យប៊ុនវណ្ណៈអភិបាលរងខេត្តបស័យនោះបានលើកឡើងថាសាលាអន្តរជាតិ IDSO គឺជាថ្នាលបណ្ដុះធនធានមនុស្សដ៏ល្អបងប្អូនដែលមានលទ្ធភាពសូមបញ្ជូនកូនកូនមករៀននៅសាលានេះពិតជាប្រសើរព្រោះសាលានេះមានគុណភាពមិនចាញ់សាលានៅប្រទេសជិតខាងទៀតឆ្លៀតនៅក្នុងអាកាសផងដែរឯកឧត្តមក៏បានរំលឹកឲ្យប្រពរដ្ឋខ្មែរគ្រប់អាយុបោះឆ្នោតកុំភ្លេចទៅចូលរួមចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាផងដែរ